បាទនេះគឺក្រូចឆ្មាយើងមកចេញផ្កាបន្តទៀតហើយបាទអញ្ចឹងប្រភេទក្រូចឆ្មាចកោមនេះគឺអត់រើសខែរើសថ្ងៃទេបាទគឺចេញឲ្យទៅទឹកច្រើនគឺចេញផ្លែចេញផ្ការហូតបាទនេះអឺនឹងផ្កាបន្តបន្ទាប់បន្ទាប់ពីយើងស្រោចទឹក2 3ថ្ងៃគឺវាមានផ្កាបន្តទៀតហើយនោះវាចកោមខាងនោះបាទខ្ញុំចូលទៅមើលបាទបើយើងដាំគៀនផ្ទះអញ្ចឹងទៅវាស្រួលបាទមិនចាំបាច់ទិញពីទីផ្សារទេបាទខែខ្លះក្រូចឡើងថ្លៃអីទៅបាទគឺវាធ្វើឲ្យយើងចំណាយច្រើនតែបើយើងដាំគៀនផ្ទះអញ្ចឹងមកគឺវាមានបាទរបស់យើងស្រេចស្រេចអញ្ចឹងដើមក្រូចឆ្មានេះគឺខ្ញុំដាំតាំងពីប្រវែងកូនដៃដែលខ្ញុំកាត់ដើមបណ្ដុះបាទបណ្ដុះដោយដើមបាទហើយឥឡូវនេះចូល2ឆ្នាំជាងហើយបាទគឺថាឲ្យផលល្អមែនតើណាអញ្ចឹងវិធីបណ្ដុះវិធីអីខ្ញុំបានដាក់នៅក្នុង channel YouTube ក៏ដូចជា Facebook រួចហើយដែរហើយនៅតែមានពុកម៉ែបងប្អូនយើងតែងតែសួរនាំគួរធ្វើមិនគួរធ្វើវីដេអូបង្ហាញគាត់ខ្ញុំថាវីដេអូវាដដែលដដែលពេកខ្ជិលក្នុងការបង្ហាញណាបាទឲ្យគាត់ចូលទៅឆែកមើលប៉ុន្តែគាត់នៅសំណូមពរថាធ្វើម៉េចឲ្យចេញវីដេអូថ្មីថ្មីតាក់ទងជាមួយនឹងកសិកម្មណាបាទដែលគាត់ចូលចិត្តខ្លាំងហើយខ្ញុំក៏មិនសូវជាមានពេលគ្រប់គ្រាន់សម្រាប់ធ្វើវីដេអូបាទចែកចាយសម្រាប់ពុកម៉ែបងប្អូនទស្សនាក៏ដូចជាបានចំណេះដឹងខ្លះៗណាបាទអញ្ចឹងនឹងខ្ញុំនឹងព្យាយាមបន្តចែករំលែកទៀតតាក់ទងជាមួយនឹងអឺកសិកម្មបាទហើយអាចនឹងយូរថ្ងៃបន្តិចចេញវីដេអូក្នុង Facebook បាទថាអត់មានពេលគ្រប់គ្រាន់ទេបងប្អូនណាបាទរវល់ការងារផ្ទាល់ខ្លួនច្រើនបាទដល់ចឹងទៅក្នុងបណ្ដាញ Facebook គឺពិបាកក្នុងការចេញតិចបាទយូរតិចអាចមួយអាទិត្យឬក៏ពីរអាទិត្យអីបានចេញម្ដងអញ្ចឹងណាបាទតាមពេលវេលាជាក់ស្ដែងបើសិនជាមានពេលខ្ញុំនឹងចេញមួយថ្ងៃមួយហើយបើនៅក្នុង YouTube អានឹងយើងដាក់ list ថ្ងៃចេញបានណាបាទក្នុង Facebook ក៏ list ដូចតែគ្នាហ្នឹងប៉ុន្តែគាត់ថាយើង YouTube វាស្រួលជាងបាទស្រួលជាងយើងផុសទៅនឹងដាក់បាទថ្ងៃចេញ2ថ្ងៃមួយ2ថ្ងៃមួយចឹងទៅបាទបាទនេះខ្ញុំតែងមេឃទៅវាបាក់នេះបាទមើលតិចទៅតាក់ទងជាមួយនឹងដើមក្រូចឆ្មាតជាមួយដើមកសាំងនេះគឺមានអ្នកខ្លះគាត់ថាងាប់បាត់ឲ្យដឹងទេមិនឃើញថតឲ្យមើលបាទតែពិតវីដេអូដដែលដែលពេលខ្ជិលថតបាទព្រោះខ្ញុំចេញច្រើនវីដេអូដែរហើយបាទតាក់ទងតែងមេឃផ្កាផ្លែអីចឹងទៅបាទនេះផ្លែតន់អស់នេះហើយបងប្អូនខ្លះគាត់មានចម្ងល់ថាបងតិចពុលទៅបាទខ្ញុំហូបអស់ច្រើនណាស់បាទដូចជាប្រហែលជាកោមហើយ4 5ជាកោមហើយនៅសល់2នេះទៅកើតក្រោយបាទទៅផ្កាក្រោយទៅវាចេញបន្តបន្ទាប់អញ្ចឹងទៅអានេះអីនេះបាទហើយខ្ញុំតែងមេឃអាមេឃដែលផ្លែស្រេចស្រេចខ្ញុំតែងមេឃនេះតែងមេឃអស់អញ្ចឹងទៅបាទអញ្ចឹងអានេះគឺជាចំណេះដឹងបន្តិចបន្តួចសម្រាប់ចែកជូនពុកម៉ែបងប្អូនដែលគាត់ស្រឡាញ់វិស័យកសិកម្មណាបាទសួរថាតើអឺក្រូចឆ្មាតជាមួយកសាំងហ្នឹងដើម្បីអីចឹងទៅគាត់តែងតែសួរបែបហ្នឹងបាទពីព្រោះគាត់មានចម្ងល់ថាហេតុអីចាំបាច់ធ្វើអញ្ចឹងចុះមិនដាំដើមអញ្ចឹងទៅបាទហើយអ្នកខ្លះទៀតថាជឿយកដើមដាំហ្មងវាមិនស្រួលទេបាទប៉ុន្តែអ្នកខ្លះគាត់មានគំនិតវែងឆ្ងាយបាទគឺថា2 in 1ណាគេថាដាំតែមួយដើមបានពីរផលិតផលទី1បានក្រូចឆ្មាទី2បានកសាំងហើយវិធីនេះគឺបាទចាស់បុរាណគាត់ធ្វើយូរហើយបាទដែលពុកម៉ែបងប្អូនយើងបានបំភ្លេចនៅចំណេះដឹងរបស់គាត់ដែលចែកចាយពីមុនណាបាទចាស់ពីមុនគាត់ចែករំលែកច្រើនបាទតកតងជាមួយនឹងផលប្រយោជន៍សម្រាប់មនុស្សជាតិជំនាន់ក្រោយមិនថាវិស័យកសិកម្មមិនថាវិថីការរស់នៅការអប់រំផ្លូវចិត្តអីគាត់ចែករំលែកច្រើនប៉ុន្តែខ្មែរយើងតែងតែភ្លេចបាទរបស់ខ្លួនឯងបាទហើយទៅសវ៉ាចាប់របស់គេណាបាទតើយូរយូរទៅយើងភ្លេចរបស់យើងមានអីខ្លះគេយកទៅអស់គេកែច្នៃធ្វើផុនគេអស់ នេះសម្បីតដើមកសាំងនេះណានៅប្រទេសជិតខាងយើងអត់មានទេណាបងប្អូនបាទហើយវីដេអូដែលខ្ញុំចេញតដើមកសាំងនេះមិនមែនមួយឆ្នាំពីរឆ្នាំនេះទេបាទខ្ញុំចេញតាំងពី10ឆ្នាំមុនបាទនៅក្នុង channel បរទេសរបស់ខ្ញុំបាទខ្ញុំចេញជាង10ឆ្នាំមុនណាបាទតាំងពី2000បាទ11បាទ2011 12ហ្នឹងខ្ញុំចេញវីដេអូតាក់ទងជាមួយនឹងការតមេកសាំងរហូតដល់ថៃបាទពួកជនជាតិចិត្តខាងប្រទេសជិតខាងយើងហ្នឹងគាត់យកទៅតបានប៉ុន្តែមានខ្មែរយើងក៏ថាំងនៅថៃគេតបានយូរហើយតាមពិតមិនមែនទេពុកម៉ែបងប្អូនបាទគឺវីដេអូហ្នឹងនៅក្នុងបណ្ដាញសង្គម YouTube បាទខ្ញុំ search មើលអស់អត់មានអ្នកចេញវីដេអូឯងមានតែខ្ញុំមួយឯងបាទចេញវីដេអូបាទហើយពុកម៉ែបងប្អូន search មើលទៅតាក់ទងជាមួយនឹងការតមេឃក្រូចឆ្មាជាមួយកសាំងណាបាទហ្នឹងហើយហើយវីដេអូខ្លះក៏វាជាប់ spam ខ្ញុំលុបហើយក៏ខ្ញុំកែផុសម្ដងទៀតអីចឹងទៅបាទអញ្ចឹងវីដេអូផុសតាំងពីមុនគឺអត់អត់បាត់តាណាទេបាទគឺវីដេអូដំបូងបំផុតនៃការ អឺតមេឃក្រូចឆ្មាជាមួយដើមកសាងគឺខ្មែរយើងអ្នកធ្វើបាទហើយខ្ញុំផ្ទាល់អ្នកធ្វើតែម្ដងអឺវាមិនមែនជាមោទនភាពក្នុងការដែលបានចំណេះដឹងអន្តិចតួចនឹងមកអួតគេអញ្ចឹងបាទវាមិនមែនជាចឹងទេបាទប៉ុន្តែវាបញ្ជាក់ពីអ្វីដែលជារបស់យើងដែលរកឃើញពីជំនាន់ដើមដែលគាត់បន្សល់ទុកនៅកុំឲ្យថាងអឺតបែបនេះហើយចេះមកពីគេឬក៏ ចំណេះដឹងមកពីប្រទេសជិតខាងយើងតាមពិតមែនទេបាទភាគច្រើនប្រទេសជិតខាងលួចពីយើងទៅវិញទេហើយយើងមិនដឹងថារបស់ហ្នឹងយើងមានណាបាទដូចកាត់ដើមកាត់មេឃតកាត់មេឃបណ្ដោះបំបីពូជហ្នឹងមិនមែនមកពីប្រទេសជិតខាងគឺខ្មែរយើងពីចាស់បរមបុរាណគាត់យកកាត់ដែលនេះណាបាទខ្ញុំនិយាយតិចបាទវីដេអូនេះរៀងវែងតិចប៉ុន្តែខ្ញុំនិយាយតិចបាទតកតងជាមួយនឹងការកាត់មេឃបណ្ដោះក្រូចឆ្មានេះបាទខ្ញុំឮចាស់ចាស់ កាលពីទូចស្ដាប់ចាស់ចាស់បាទគាត់ថាដើមក្រូចឆ្មាដើមម្កាក់ដើមអីហ្នឹងដំបូងឡើយគឺអត់ទាន់មានអ្នកណាបំបែកមកពូជតាមហ្នឹងហើយខាងប្រទេសជិតខាងគេមានអាការសាកមេឃផ្សាំអីចឹងទៅតមេឃទៅអីចឹងទៅបាទហើយនឹងចេះចេះជាទូទៅហើយប៉ុន្តែអាការកាត់មេឃបំបែកពូជកាត់មេឃដោយបណ្ដោះនេះគឺខ្មែរយើងខ្មែរយើងចេះពីដំបូងគឺដោយសារតែគាត់យកអាមេឃក្រូចឆ្មានេះបាទកាត់វែងវែងមកដើម្បីដាក់សុំអាកន្លែងដំណាំម្ទេសដំណាំខ្ទឹមដំណាំអីគាត់កុំឲ្យមន់កាយ ដល់ពេលគាត់កាត់មេឃចឹងហើយគាត់យកទៅដោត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 ហើយអឺបាំងដើម្បីកុំឲ្យមន់កាយខ្ទឹមក្នុងផើងផងគាត់ដល់ពេលហ្នឹងគឺគាត់ស្រោចទឹកជាប្រចាំទៅក៏ឃើញក្រូចឆ្មាហ្នឹងវាដុះបាទវាដុះចេញមកបាទចេញមេឃហើយមានដើមម្កាក់ដើមអីក៏ដាក់ដោតជាមួយហ្នឹងបាទក៏ចេញមេឃចេញអីទៅក៏ដកមើលគឺមានរឹសអញ្ចឹងក៏តាំងពីហ្នឹងមកគឺការបំបែកមេឃដោយការកាត់ដើមបដោះហ្នឹងមានតាំងពីហ្នឹងឯងបាទហើយអាហ្នឹងវាមិនវាដូចជាភាពចៃដន្យអញ្ចឹងបាទហ្នឹងហើយហើយមានអ្នកខ្លះគាត់ថាគាត់ដឹងថាចេះមកពីណាឆ្ងល់ពីប្រភពដើមមកពីណាគឺមកពីអញ្ចឹងបាទអានេះខ្ញុំដឹងមកពីចាស់ចាស់ជំនាន់មុនគាត់ប្រាប់បន្តតគ្នាណាបាទដោយសារតែមានយាយម្នាក់ហ្នឹងគាត់បាទកាត់នេះកាត់មេឃក្រូចឆ្មាយើងហ្នឹងបាទវាដែលប្តីគាត់តែងមេឃទៅក៏សល់អាដើមនឹងច្រើនក៏កាត់លះលះយកមកដាក់អាតែក្នុងផើងដាំខ្ទឹមកុំឲ្យមន់កាយពុកម៉ែបងប្អូនធ្លាប់ធ្លាប់ដឹងហើយរីចាស់ក៏ដឹងហើយបាទក៏ដាក់អាឈើច្រើនដោតច្រើនទៅកុំឲ្យមន់កាយតែវាទៅឈើវាអត់កាយទេដល់អញ្ចឹងគាត់ស្រោចទឹកដំណាំគាត់ទេបាទតាមខ្ទឹមដំណាំម្ទេសដំណាំមិនម្ទេសខ្ទឹមហើយនឹងជីដែលយើងហូបណាបាទអឺដូចជាខ្ទឹមហើយនឹងជីបារាំងជីអីហ្នឹងដែលដាំនៅក្នុងផើងណាបាទគាត់ដាក់ច្រត់ច្រត់ជុំវិញទៅបាទហើយចន្លោះចន្លោះហ្នឹងទៅហើយក៏ស្រោចទឹកខ្ទឹមគាត់ទេបាទស្រោចស្រោចជាប្រចាំទៅក៏នេះអាមេឃហួចឆ្មាយើងហ្នឹងក៏ដុះបាទដល់ពេលដែលដុះគឺគាត់ឆ្ងល់ដែរបាទគាត់ថាគាត់ស្រោចតែបាទខ្ទឹមម្ទេសជីផងគាត់ទេប៉ុន្តែដល់ពេលឃើញដើមក្រូចឆ្មាដុះមេឃអញ្ចឹងគាត់ទុកទុកយូរយូរទៅគាត់សង្ស័យថាប្រហែលជាដុះបាទប្រហែលជាដុះឬអញ្ចឹងគាត់ក៏ដកមើលនៅពេលដែលអាមេឃហ្នឹងវាដើមធំណាបាទវាប្រឡូកថ្មីវាដុះរាងធំហើយដកមើលគឺមានរឹសបាទដល់អញ្ចឹងទៅក៏ចាប់ផ្ដើមពីពេលហ្នឹងឯងដែលយើងចេះបាទកាត់មេឃយកមកបដោះបែកតតគ្នាអញ្ចឹងទៅបាទជំនាន់មុនអត់ទាន់មានបណ្ដាញសង្គមអញ្ចឹងទេបាទគឺធ្វើតពីភូមិមួយទៅភូមិមួយអញ្ចឹងណារហូតដល់ប្រទេសជិតខាងគាត់ចាប់បានអាហ្នឹងក៏គាត់ចេះធ្វើតមេឃកាត់មេឃរហូតដល់ទូទាំងផែនដីណាបាទអាហ្នឹងយើងអាចនិយាយទលំទលាតិចបាទគឺអាការតគ្នានេះគឺលឿនណាបងប្អូនបាទ រហូតដល់មានបណ្ដាញសង្គមច្រើនទៅក៏គេចែករំលែកនៅក្នុងបណ្ដាញសង្គមទៅក៏វាសុសសាយពេញហ្នឹងទៅបាទតាមពិតគឺពីដំបូងនៅការបំបែកពូជនោះគឺការសាកមេឃបាទសាកមេឃអឺតមេឃប៉ុណ្ណឹងទេបាទរៀនប៉ុណ្ណឹងទេបាទអត់មានកាត់ដើមយកបណ្ដោះអីទេបាទគឺអានេះខ្ញុំហ៊ានអះអាង100%ពីខ្មែរយើង100%ណាប៉ុន្តែដែលដឹងជាពីដើមហេតុគឺខ្មែរយើងបាទខ្ញុំដឹងពីខ្មែរយើងបែបហ្នឹងខ្លាចបរទេសគាត់អាចជួបរឿងបែបហ្នឹងដែរក៏កាត់រកឃើញបែបហ្នឹងដែរអញ្ចឹងណាបាទអានេះយើងមានអះអាងថា100%ប៉ុន្តែដែលយើងដឹងប្រវត្តិមកគឺវាអញ្ចឹងមែនបាទវាអញ្ចឹងមែនបាទពីព្រោះគ្មានអ្នកណាដឹងម្នាក់ដឹងទេថាការបំបែកមេឃក្រូចឆ្មានឹងដោយការកាត់យកទៅបដោះហ្នឹងគឺពីមុនមកគឺគាត់ថាมันអាចតែម្ដងมันអាចទៅរួចទេគេថា impossible បាទมันអាចទៅរួចទេបាទមានតែការសាកមេឃការតមេឃទេបាទដែលអាចបំបែកពូជបានល្អអញ្ចឹងទៅឆាប់បានផលអីចឹងទៅបាទដល់ពេលអញ្ចឹងក៏អឺខ្មែរយើងអ្នករកឃើញពីការបំបែកពូជដោយការកាត់មេឃនេះឯងបាទហើយវីដេអូពីមុនមុនខ្ញុំអត់បាននិយាយរឿងហ្នឹងឯងខ្លាចបងប្អូនខ្លះគាត់រៀងស្ដាប់ឆ្គងណាបាទរៀងឆ្គងប៉ុន្តែវាជាការពិតបាទដើមហេតុគឺអញ្ចឹងបាទគ្រប់ចំណេះដឹងទាំងអស់គឺកើតមកពីអាអាបន្តិចបន្តិចហ្នឹងបាទដែលយើងមិននឹកស្មានដល់ណាបាទរហូតក្រោយមកក៏គាត់អត់បានដឹងពីអាអញ្ចឹងដែរអ្នកខ្លះគាត់ឥឡូវនេះជំនាន់ឥឡូវនេះអ្នកខ្លះគាត់អត់ដឹងទេគាត់យកយកមេឃក្រូចឆ្មាមេឃក្រូចសោចអីហ្នឹងយកទៅដោតតាមផើងដែលគាត់ដាំបន្លែដាំបកាហ្នឹងហើយក៏ស្រោចទឹករាល់ថ្ងៃក៏ស្រោចមិនស្រោចដើម្បីបណ្ដុះអាហ្នឹងទេក៏ស្រោចដើម្បីដំណាំគាត់ទេបាទក៏គាត់ដោតក៏មិនការពារមន់ការពារសត្វអីផ្សេងផ្សេងណាបាទដល់អញ្ចឹងទៅស្រោចដំណាំគាត់យូរយូរទៅក៏បាទអាហ្នឹងក៏វាដុះចេញត្រួយចេញអីថ្មីទៅបាទដុះជាដើមគាត់ឆ្ងល់គាត់ថាប្រហែលជាវាដុះឬដឹងបាទក៏ដកមើលគឺដុះឬមែនបាទហ្នឹងហើយហ្នឹងជាដើមហេតុនៃការបាទកាត់មេឃយកទៅបណ្ដុះហ្នឹងបាទអញ្ចឹងវីដេអូនេះហាក់ដូចជាវែងពេកហើយហើយអរគុណជម្រាបលាបាទជួបគ្នាវីដេអូក្រោយបាទ។